ចង់និយាយថាថ្ងៃនេះមិនអស់ចិត្តទេឡើងមកដល់ក្នុងជ្រកនេះទៀតឲ្យបងប្អូនមើលមើលថាវាមិនគួរឲ្យជឿបងប្អូនអំពូមីងទាំងអស់គ្នាបងប្អូនយើងទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកប្រហែលអ្នកដែលធ្លាប់បាទយកដីឥដ្ឋមកធ្វើបែបនេះខ្ញុំសួរនេះចង់ដឹងបងប្អូនដែលធ្លាប់ដឹងធ្លាប់ឮជួយ comment ម្នាក់មួយផងដើម្បីឲ្យខ្ញុំបាទស្ថានយូបានដឹងផងពុំមកដល់មិនដែលបានឃើញហ្មងបាទការឆ្នៃប្រឌិតយកដីឥដ្ឋដែលរបស់ខ្មែរយើងយកមកលាយជាមួយចំបើងបាទយកមកបៀកធ្វើជាចង្រុកស្រូវបែបនេះមិនធម្មតាទេបាទចង់និយាយ20ឆ្នាំស៊ីផុយអូយចំអាការធ្វើនេះដំបងអ៊ំទៅធ្វើធ្វើមិនដំបងឡើយចង់និយាយយើងទៅយកទៅខ្វេះដីឥដ្ឋពីស្រះមក ហ្នឹងហើយយកមកជីកមកធ្វើជាម្លងវាទៅចាក់ ជីក ហើយយើងចាក់ទឹក ជីកធ្វើម្លងមិន ធ្វើម្លងដាក់សម្រាប់ដីឥដ្ឋហ្នឹង អូយើងធ្វើឲ្យរូងរូងមកយើងយកដីឥដ្ឋដាក់ក្នុងហ្នឹង ហ្នឹងហើយហើយយើងយើងចាក់ទឹកទៅដល់ហើយ ចាក់ទឹក រយរយច្បាវពីលើជួនទៅ រយច្បាងហ្នឹងច្បាងហ្នឹង ហ្នឹងហើយ អូច្បាងនេះមើលទៅទូចទូចអត់អត់ទេបងប្អូនអើយ តែងូលហ្នឹងតែវានៅយូរហើយវាពុកវា អូអញ្ចឹងអាចមិនបាច់ចាំយកច្បាងហ្នឹងជន់ឲ្យម៉ត់ក៏បានដែរយកអាចច្បាងទាំងមូលមកដាក់បានដែរ ជួនឲ្យតែចូលជាមួយដីហ្នឹងយកមករីតមក អូចំវិធីសាស្ត្រស្រួលដែរប៉ុន្តែបងប្អូនយើងមិនទាន់សូវដឹងមែនទេបងប្អូនទាំងអស់គ្នា គេលែងហើយគេធ្វើអាសវង គេធ្វើតែស៊ីម៉ងប៉ុន្តែអស់ហើយប្លែកហ៎បងប្អូនប្លែកមែនតើណាមិនមែនត្រឹមប្លែកធម្មតា20ឆ្នាំហ៎នៅសល់ប៉ុណ្ណឹងហ៎មើលរូបរាងមើលបងប្អូនទាំងអស់គ្នាហែងសុយបើយើងនិយាយថាសំងខ្លះនៅអត់ចេះបៀកយកទៅបិទស្រួលប្រេះលំផ្ទះលំអីអស់លីងទេមិនតាន់បាន20ឆ្នាំទេតែអ៊ំបាទឆ្នៃយកដីឥដ្ឋខ្មែររបស់យើងយកពីស្រះរបស់យើងមកវត្ថុធាតុដើមបាទយកមកច្បាំងនេះក៏វត្ថុធាតុដើមក៏យកតែពីស្រែយើងច្រូតមកតែបើ20ឆ្នាំមុនប្រហែលជាមិនតាន់មានម៉ាស៊ីនច្រូតដូចឥឡូវទេតែមើល នៅនៅ ទៅចូលដៃហើយបានយកមកបោកនឹងអាកដាប់របស់យើងនឹងអា ចា ម៉ាស៊ីនធំធំពណ៌ខៀវខៀវហ៎បាទបោកទុំទុំយកតែចំបើងនឹង យកតែច្បាវ បាទយកមកលាយជាមួយដីឥដ្ឋយើងបៀកពឹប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 បាន20ឆ្នាំស៊ីផុយអត់មានតន់បាត់ទៅបាក់ទៅណាត្រូវទឹកភ្លៀងអីអត់អីទេ មានថៃនឹងយ៉ាងតាមចិត្ត អូ ដោយសារវាត្រូវទឹកភ្លៀងมันចិត្តជ្រះបានប៉ុណ្្នឹងហ្នឹង អូអញ្ចឹងពីមុនក្រាស់ មុ ជាង នឡើងក្រាស់ឡើងអាលោកហ៎ អូចង់និយាយថាបងប្អូនអើយ ចង់និយាយថានៅតែនៅតែនៅតែនឹកឆ្ងល់នៅមិនគួរជឿទេបងឡើយមកមកជើជើញបងចូលមកមើលខាងក្នុងបន្តិចនេះមិនមែនបិទតែពីក្រៅទេណាណាបងប្អូនណាមកមើលដែរឃើញទេមើលពីខាងក្នុងដូចគាត់ថាមែននេះនេះមើលខាងក្នុងអូអានេះអ៊ំដែលស្អីគេអ៊ំអានេះមើលទៅដូចរៀងខ្មៅខ្មៅ ហ្នឹងអាហ្នឹងពីក្នុង ខខ វាអត់ត្រូវទឹកភ្លៀង អូកាលទៅដីឥដ្ឋនេះគឺដីឥដ្ឋពណ៌ខ្មៅវិញ តែពណ៌ក្រហមប៉ុន្តែយើងនៅយូរទៅវាឡើងខ្មៅ អូបងប្អូនទាំងអស់គ្នានេះមើលពីខាងក្រៅដីឥដ្ឋរបស់យើងមើលទៅអញ្ចេះបាទវាតម្រង់ដីឥដ្ឋទៅដីខ្សាយយើងទៅទៀងដោយសារតែអ៊ំថាវាត្រូវទឹកភ្លៀងរហូតណាពេលត្រូវទឹកភ្លៀងរហូតទៅវាជ្រះអានឹងអស់លីងហើយជ្រះអាដីពណ៌ក្រហមក្រហមអស់យើងមើលមកភ្នែកទៅស្មានតែបាទដីខ្សាយធម្មតាទេក៏ប៉ុន្តែវាចេញពីដីឥដ្ឋដីល្បាប់ដីភក់ដែលយើងនៅខាងក្រោមអាដីខ្សាយយើងធម្មតាបាទហើយពេលខាងក្នុងនេះវិញដូចបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងបាទឡើងខ្មៅខ្មៅបាទពេលវាអត់ទាន់ត្រូវទឹកទៅអី អាហ្នឹងនៅក្នុងម្លប់ នៅក្នុងម្លប់អូយអ៊ំបកែឆ្នៃអ៊ំអើយចង់និយាយថាមើល ទៅ អត់ចិត្តហ្មងបងអាមើលមើលខ្ញុំសុំកាន់តិចមើល ចាក់ បាទឆាប់ឆាប់នេះ ស្រូវចាក់ធាទឹមឆ្នាំនឹងដាក់តីមក បាទអូណែបងប្អូនអើយចង់និយាយថាថ្ងៃនេះមិនអស់ចិត្តទេឡើងមកដល់ក្នុងជ្រកនេះទៀតឲ្យបងប្អូនមើលមើលថាវាល្មិចបាទក៏ល្អម្លេះហើយក៏ប្លែកម្លេះពុំមកដល់មិនដែលបានឃើញហ្មងរឿងអីបាទឲ្យផ្អើលពេញភូមិចង់និយាយថាអ្នកស្រុកអ្នកភូមិក៏ឃើញបងប្អូនប្រមាណអ្នកដែលកំពុងតែតាមដានទស្សនាដែលដឹងថាបាទចង់និយាយដែលធ្លាប់ឆ្លងកាត់បាទការឆ្នៃប្រឌិតយកដីឥដ្ឋដែលរបស់ខ្មែរយើងយកមកលាយជាមួយចំបើងបាទយកមកបៀកធ្វើជាចង្រុកស្រូវបែបនេះបាទឬក៏បងប្អូនធ្វើអីផ្សេងៗក៏ដោយតែតែធ្វើបានធំធំហើយមានអាយុកាលរហូតដល់20ឆ្នាំដូចអ៊ំស្រីនេះអ៊ំស្រីផ្ទាល់ អ៊ំមិនធម្មតាទេបាទចង់និយាយ20ឆ្នាំស៊ីផុយអូយចង់និយាយឥឡូវចុះទៅវិញបងប្អូនអ៊ំពូមីងទាំងអស់គ្នាអូយ ចង់និយាយមិនធម្មតាបាទបិទវិញអ៊ំបិទវិញសិនណាស្ដាប់ចុះបាទអូនេះបងប្អូនឃើញទេបាទមិនគួរឲ្យជឿបងប្អូនអ៊ំពូមីងទាំងអស់គ្នាបងប្អូនយើងទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកប្រមាណអ្នកដែលធ្លាប់បាទយកដីឥដ្ឋមកធ្វើបែបនេះហើយធ្លាប់ឃើញបាទគេធ្វើបែបនេះដោយសារតែនៅស្រុកភូមិឃុំរបស់ខ្ញុំខ្ញុំកើតទៅលើទឹកដីបាទគេហខេត្តកំពង់ចាមខ្ញុំកើតនៅភូមិពោធិ៍ស្ទៀងកឃុំសណ្ដែកស្រុក បាទធាខេត្តកំពង់ចាមតាំងពីតូចរហូតដល់ធំគឺខ្ញុំបាទស្ថានយូមិនដែលបានធ្លាប់ឃើញបាទគេយកដីឥដ្ឋមកធ្វើជាចង្រុកស្រូវបែបនេះទេពេលអញ្ចឹងទៅខ្ញុំក៏តែឃើញខ្ញុំភ្ញាក់ផ្អើលមែនទែនអញ្ចឹងបងប្អូនយើងប្រហែលអ្នកខ្ញុំសួរនេះចង់ដឹងបាទថាបងប្អូនដែលគាត់ធ្លាប់ឆ្លងកាត់រឿងទាំងអស់នេះដែរអត់ឬក៏គាត់ធ្លាប់ដឹងធ្លាប់ឮដែរអត់បងប្អូនដែលធ្លាប់ដឹងធ្លាប់ឮ ឬក៏បងប្អូនដែលមិនធ្លាប់បានឃើញមិនធ្លាប់បានដឹងជួយ comment ម្នាក់មួយផងដើម្បីឲ្យខ្ញុំបាទស្ថានញូបានដឹងផងហើយបើសិនជាបងប្អូនយើងដឹងបាទមានអ្វីក្រៅពីនេះបន្ថែមទៀតបងប្អូនអាចបាទ comment នៅក្នុងហ្នឹងចែករំលែកជូនបងប្អូនអ៊ំពូមីងរបស់យើង25ខេត្តក្រុងក្នុងប្រទេសកម្ពុជាឬក៏បងប្អូនយើងដែលនៅក្រៅស្រុកទាំងអស់ដែលគាត់កំពុងតែតាមដានទស្សនា page របស់ខ្ញុំបាទស្ថានញូទាំងអស់គ្នាផងអញ្ចឹងគ្រប់អរគុណចាស់បងប្អូនទាំងអស់គ្នាវ៉ាវមិនគួរឲ្យជឿបងប្អូនទាំងអស់គ្នា។